ជនជាតិអឺរ៉ុបដែលភាគច្រើនមកពីប្រទេសអេស្ប៉ាញនិងព័រទុយហ្កាល់បានចូលមកប្រទេសកម្ពុជាក្រោយពីបានបោះទីតាំងដាក់អាណានិគមលើប្រទេសមួយចំនួននៅអាស៊ីអាគ្នេយ៍រួចហើយជនជាតិហូឡង់បានមកដល់ប្រទេសកម្ពុជាក្រោយគេក្រោយពីបានបង្កើតក្រុមហ៊ុនទូទៅនៅឥណ្ឌាខាងកើតនៅឆ្នាំ1៦៧ហើយបានបោះទីតាំងជំនួញរបស់ខ្លួននៅក្នុងប្រទេសឥណ្ឌាស្រីលង្កាប្រទេសជប៉ុន នឹងនៅកោះជាយ៉ាងរឹងមាំរួចមកជំនឿជាតិហូឡង់ក៏បានធ្វើដំណើរតាមសំពើមកប្រទេសកម្ពុជាដើម្បីតាក់ទងធ្វើពាណិជ្ជកម្មជាមួយទៀតពួកហូឡង់បានមកដល់កម្ពុជានៅឆ្នាំ1៦២នៃគ្រិស្តសករាជហើយបានបើកគ្រឹះស្ថានជំនួញយ៉ាងធំរបស់ខ្លួននៅតាមដងទន្លេសាបគឺនៅកំពង់ហ្លួងមិនឆ្ងាយប៉ុន្មានពីរាជធានីឧដុង្គនៅឆ្នាំ1623ជនជាតិហូឡង់ធ្វើជំនួញនៅប្រទេសកម្ពុជាបានជោគជ័យណាស់ក៏ប៉ុន្តែពួកនេះ ជនជាតិហូឡង់ធ្វើជំនួញនៅប្រទេសកម្ពុជាបានជោគជ័យណាស់ក៏ប៉ុន្តែពួកនេះបានប៉ះទង្គិចឈ្លោះប្រកែកគ្នាជាញឹកញាប់ជាមួយពួកព័រទុយហ្គាល់ដែលបានមកបោះទីតាំងមុនដោយធ្វើជំនួញនៅក្នុងប្រទេសកម្ពុជាក្នុងភាពប្រទាញប្រទង់គ្នាយ៉ាងយូរជាមួយពួកព័រទុយហ្គាល់ផងទំនាស់ជាមួយពួកឈ្មួញចិនផងទីបំផុតពួកហូឡង់ភាគច្រើនត្រូវដកខ្លួនចេញពីប្រទេសកម្ពុជាដោយសេចក្តីឈ្នានីសរបស់ពួកព័រទុយហ្គាល់ នេះបតាមឯកសាររបស់សម្ដេចក្សត្រីម៉ាលីកាតាំងពីដើមសតវត្សទី16ពួករ៉ុបបានចូលមកដល់ទ្វីបអាស៊ីនេះជាច្រើនចំណែកខាងខ្មែរវិញចាប់តាំងពីពាក់កណ្ដាលសតវត្សទី16រហូតដល់ពាក់កណ្ដាលសតវត្សទី17ខ្មែរនិងសៀមមានវិបត្តិប៉ះទង្គិចច្បាំងគ្នាកាន់តែញឹកញាប់ឡើងសៀមដែលតាំងពីដើមសតវត្សទី13បានទន្ទ្រានយកដីខ្មែរតាំងពីសុខហោទ័យហើយក្រោយមក រហូតដល់វីអង្គរបែកលើកទី1នៅឆ្នាំ1753ឬឆ្នាំ1873លើកទី2នៅឆ្នាំ1893ហើយចេះតែទន្ទ្រានយកដីខ្មែរមកបុករហូតដល់ខេត្តនានាដែលស្ថិតមិនឆ្ងាយប៉ុន្មានពីខាងជើងជួរភ្នំដងរែកថែមទៀតផងព្រះរាជាខ្មែរជាច្រើនអង្គដូចជាព្រះស្រីរាជាព្រះអង្គចន្ទរាជាព្រះបរមិន្ទរាជាឡាក់ ទ្រង់បានខិតខំការពារទឹកដីនៃវៀតភូមិរបស់ខ្លួនហើយខំវាដណ្ដើមយកមកវិញនៅខេត្តភៀកខាងលិចនេះពេលខ្លះក៏បានជោគជ័យពេលខ្លះក៏មិនបានជោគជ័យក្នុងឱកាសដែលជនជាតិអឺរ៉ុបហូរចូលមកទ្វីបអាស៊ីហើយកំពុងតែមានឥទ្ធិពលយ៉ាងខ្លាំងលើតំបន់នេះដោយសារចង់គេចឲ្យរួចផុតពីដង្គាបរបស់សត្រូវសៀមព្រះរាជាខ្មែរច្រើនអង្គទ្រង់បានខិតខំធ្វើទំនាក់ទំនងទាក់ទាញពួកអឺរ៉ុបទាំងអស់ឲ្យមកផ្សព្វផ្សាយសាសនា ឬធ្វើពាណិជ្ជកម្មជាមួយខ្មែរក្នុងបំណងសូមជំនួយកម្លាំងមកជួយការពារជាតិផងក៏ប៉ុន្តែទំនាក់ទំនងនេះហាក់មិនសូវមានលទ្ធផលល្អសមស្របតាមបំណងសោះតែទោះជាយ៉ាងណាក្តីស្ទើរតែពេញរយៈពេល1សតវត្សដោយរាល់ពីពាក់កណ្ដាលសតវត្សទី16ដល់ជាងពាក់កណ្ដាលសតវត្សទី17ជនជាតិអឺរ៉ុបមួយចំនួនពិសេសគឺពួកព័រទុយហ្គាល់និងពួកអេស្ប៉ាញ៉ុលបានតាក់ទងយ៉ាងជិតស្និទ្ធបំផុតជាមួយព្រះរាជាខ្មែរ អ្នកខ្លះបានចូលបម្រើកិច្ចការរាជការរបស់ខ្មែរថែមទៀតផងជាក់ស្ដែងក្នុងរាជព្រះសត្ថាឆ្នាំ 1576ឆ្នាំ 1595 លោកវីឡូសូជនជាតិព័រទុយហ្គាល់បានក្លាយជាប្អូនថ្លៃព្រះសត្ថាទី1ឯលោករូវីសជនជាតិអេស្ប៉ាញ៉ុលវិញបានក្លាយជាអង្គរក្សផ្ទាល់របស់ព្រះអង្គក្រោយពេលដែលសៀមលើកទ័ពមួយសែនអ្នកដំរី 3,000 សេះ5,000មកវាយបន្ទាយលង្វែកលើកទី1នៅឆ្នាំ1586 ហើយពតបន្ទាយនេះអរយៈពេល3ខែតែមិនបានជោគជ័យហើយត្រូវដកថយទៅវិញព្រះសិទ្ធាបានបញ្ជូនលោកវីឡូសូឲ្យទៅតាក់ទងជាមួយអ្នកកាន់អំណាចព័រទុយហ្គាល់នៅជួយម៉ាឡាកាដើម្បីសុំឲ្យបញ្ជូនកម្លាំងទ័ពមកជួយខ្មែរតែពួកព័រទុយហ្គាល់មិនអាចមកជួយខ្មែរបានព្រោះជាប់រវល់ច្បាំងជាមួយនឹងពួកម៉ាឡាយូដែលហេតុតាក់ទងជាមួយនឹងពួកព័រទុយហ្គាល់មិនបានដូច្នោះហើយដែលមានការថ្វាយយោបល់ពីលោករូវីសជាជនជាតិអេស្ប៉ាញ៉ុ
នៅពេលដែលលោកវីលូសូនឹងកំឡុងរបស់លោកវិលមកកម្ពុជាវិញនៅឆ្នាំ1៦៦៣ពួកសៀមក៏បានវាយលោកយកបន្ទាយលង្វែករួចជាស្រេចទៅហើយក្នុងរាជព្រះបាទរាមាជើងព្រៃឆ្នាំ1៥៦៤ឆ្នាំ1៦៦៦ដែលជាព្រះមហាក្សត្របានដេញកំចាត់ពួកសៀមដែលបោះទីតាំងនៅអដុងក្រោយពីពួកនេះបានវាយលោកយកបន្ទាយលង្វែករួចកាន់កាប់ត្រួតត្រាប្រទេសកម្ពុជាមួយរយៈ เอารถตลอดเสียมไปนู้วิบัติตัวเต็งขณีมวยบานการหลังรวมเวียงตะเฮียนเชียงตึกเอสปาญอลได้บานรับโอยกตุ่มเนงระบบชมุนจันให้บานสำหรับชมุนจันประมาณมือร้อยเนี่ยพองลูกเยลโซบานสมจูประดิจีดับใบสายบมพลือตุ่มนอนนี้ใต้เตอร์ประดิจีดะและคันทาเอาปุ่ยสปาญอลซองตุ่มเนงเตียงอ้อตะปุ่ยจันจิมุนสันโดยมันเป็นเจ็ดหนึ่งประดิจีรีเมจึงเปรย์ ได้เหมือนพร้อมตัวจูบปุ๊กครูนเพลียมพร้อมนั่งโดยสารบ่มนองยึดยุงสายคางเปรสิทธาจิบองไฟครูนพ้องได้บานพิคครูนจิมวยประดิจิบดเตอร์ประเทศเลี้ยวขนงเปลือประเทศเซียมวีลุกรงลงแวกเอาบานรีสัมบัติในกัมพูชีเวงพ้องลูกเยลโซนลูกรูวิสพร้อมแต่งสมะปะปุ๊กก็บานวีลุกนั่งเฝือกุดประบาดเรียมีจึงเปรย์ขนงเปลือยุบมวยในขนงแปรบรมรีจิแดงไฟสันโทดุเตอร์